ត្រេកអរផងលោកប្រធានបានសម្រេចបំណងហាក់ខ្ញុំមិនមែនយ៉ាន់ម៉ាឈូទេនាងមិនមែនយ៉ាន់ម៉ាឈូទេខ្ញុំគឺយីខេទាំងអាឡូយីខេទាំងមកដល់ហើយឬនៅបញ្ជូននាងទៅក្នុងបន្ទប់របស់ខេនរូហានទៅពិតមែនហើយប្រសិនបើមិនមែនដោយសារតែមានតែទើបអាចបង្កើតកូនឲ្យខេនរូហានបានម្លេះសូមខ្ញុំបង្កើតដោយខ្លួនឯងបាត់ទៅហើយស្អីគេព្រោះថាកូនរបស់នាងគឺជាកូនរបស់ខ្ញុំតំណែងលោកស្រីខេនក៏ជារបស់ខ្ញុំដែរអ្នកស្រីកុំបារម្ភអីខ្ញុំបានត្រៀមកាដូធំមួយសម្រាប់យីខេទាំងហើយចាំពេលនាងចេញពីកន្លែងខេនរូហានភ្លាមខ្ញុំនឹងចាត់ការនាងតាមពិតមានតែខ្ញុំម្នាក់គត់ដែលអាចបង្កើតកូនឲ្យខេនរូហានបានចុះមកឯងពិតជាសំណាងណាស់មានគេចំណាយលុយច្រើនណាស់ដើម្បីឲ្យខ្ញុំមើលថែឯងឲ្យបានល្អរឿងទាំងនេះមិនត្រូវឲ្យកើតឡើងទៀតជាដាច់ខាតអញហ៊ានវាយើងផងសម្រាប់វាចោលទៅនរណាគេនឹងហេតុអីបានជាអញចូលចិត្តមកដេកលើគ្រែអ្នកដទៃម្លេះជួយខ្ញុំទៅខ្ញុំក៏អាចជួយលោកវិញបានដែរតើអញអាចជួយអ្វីខ្ញុំបាន3ថ្ងៃក្រោយលោកនឹងត្រូវគេលវាប្រហារក្នុងពិធីសម្ពោធប្រព័ន្ធឈៀនឆៃហេតុអីបានជាអញដឹងរឿងឈៀនសេះនេះជារឿងខ្ញុំអាចដឹងមុនពីអនាគតអាឡូលោកអ៊ំខ្ញុំចាត់ការរួចរាល់ហើយលោកអ៊ំប្រញាប់នាំអ្នកសារព័ត៌មានមកទីនេះមកខ្ញុំចង់ឲ្យយីខេទាំងបាក់មុខខ្ទេចខ្ទីអស់យីខេទាំងឲ្យយីខេទាំងមិននឹកស្មានថាឯងហឹមពេញចិត្តទេពេញចិត្តខ្លាំងណាស់អាថោកទៀបមិននឹកស្មានថាអគ្គនាយកអ៊ីសុកចិត្តលះបង់យ៉ាងហ៊ានស្ម័គ្រចិត្ត3កូនស្រីខ្ញុំទៅដោយផ្ទាល់ទៀតហ៊ានធ្វើរឿងអាស្រូវថោកទាបបែបនេះខ្ញុំត្រូវតែសម្អាតផ្ទះសម្បែងឲ្យស្អាតអញមិនដឹងថាមានឈរនៅក្នុងសួនតូចរបស់ខ្ញុំទេអីអញហ៊ានវាអញផងហីឈប់ថតទៅវាខូចអស់ហើយឈប់ថតទៅច្រឡំមនុស្សហើយមិនបានទេឈប់ថតទៅបើនៅតែថតទៀតប្រយ័ត្នអញវាយឲ្យងាប់ពេញចិត្តទេមិននឹកស្មានថាអញមើលទៅទន់ជ្រីបែបនេះតែមានល្បិចមិនស្ទើមែនគេដាក់ថ្នាំអញដែរតើអញមិនស្អប់គេទេអីមិនស្អប់ទេថែមទាំងពេញចិត្តខ្លាំងទៀតផងអាព្រាននារីតែប្រុសកំដរតាមពិតវាគួរតែជាឯងចុះហេតុអ្វីបានជាខ្លាយជាជ្រៀលទៅវិញមកពីឯងទាំងអស់ដែលធ្វើបាបខ្ញុំមីស្រីចង្រៃហ៊ានលើកដៃដាក់បងស្រីផងអីខ្ញុំមិនស្គាល់ម្នាក់នោះតតែសោះ
អាសត្វតិរិឆានតើលោកមកទីនេះដើម្បីជ្រៀលមែនទេយកខេទាំងមិនមានពាក់ព័ន្ធអ្វីជាមួយអាប្រុសកំដរនោះតតែសោះអតិរិឆានតើឯងដឹងរឿងនេះដោយរបៀបណាពីព្រោះគេគឺជាមនុស្សរបស់ខ្ញុំនគរ3ឯងនៅហ៊ានត្រឡប់មកវិញទៀតអាថោកទៀបចេញទៅអ្នកដែលគូនៅលើក្រែជាមួយអាប្រុសកំដរនោះច្បាស់ជាឯងហេតុអីក៏ខ្លាចជាជ្រាវិញមកពីឯងទាំងអស់ដែលធ្វើបាបខ្ញុំមេស្រីចង្រៃហ៊ានលើកដៃដាក់បងស្រីផងហើយខ្ញុំគឺជាទេពធីតាក្នុងដួងចិត្តបរោះណាមានរឿងអាស្រូវបែបនេះកើតឡើងតើឲ្យខ្ញុំបន្តរស់នៅក្នុងវិស័យសិល្បៈយ៉ាងម៉េចទៅខ្ញុំនឹងរៀបចំការជួបជុំភ្លាមច្រណែនជ្រាលទៅបង្ខូចឈ្មោះនិងព្យាបាទនាងហើយអាប្រុសកំដរនោះគឺជាសង្សាររបស់ហ៊ីខេទេធ្វើតាមអ្វីដែលបងស្រីឯងប្រាប់ទៅខ្ញុំមិនស្គាល់ម្នាក់នោះតតែសោះវាជាសិទ្ធិរបស់ខ្ញុំអាហាបើឯងមិនព្រមខ្ញុំនឹងបញ្ជូនឯងទៅមន្ទីរពេទ្យលេងហងហ្វេងហួយលោកអ៊ំជាច្រើនឆ្នាំមកនេះលោកមិនដែលបោះបង់ឡើយគឺធ្វើអស់ពីចិត្តពីថ្លឹមហើយកុំប៉ះពាល់ម្ដាយខ្ញុំសន្យានឹងអ្នកទាំងអស់គ្នាកញ្ញាយីជឿនឹងលើថាអ្នកធ្លាប់មានបញ្ហាជាតិស្កតើប្រុសកំដរម្នាក់នោះជាសង្សាររបស់អ្នកមែនទេយេថាយ៉ាន់ហោកចូលចិត្តនឹងចូលរួមជាមួយផ្នែកព្រោះតើនេះជាការពិតមែនទេតើអ្នកកំពុងត្រូវបានគេបង្កាច់បង្ខូចដោយសារយីជឿនឹងមែនទេអ្នកក៏ជាយកខេទាំងដែរហាអ្នកប្រុសចិនបើសិនជាលោកមកដើម្បីឃ្វាលយកខេទាំងមិនមានពាក់ព័ន្ធអ្វីជាមួយប្រុសកំដរម្នាក់នោះតតែស្ទើ Ken Challenge ដឹងរឿងនេះបានយ៉ាងដូចម្ដេចពីព្រោះគាត់គឺជាកូនស្រីមកជួយខ្ញុំផងតើផ្អែកលើអ្វីឯកលើខ្ញុំគឺជាអ្នកស្រី Ken នាពេលអនាគតអ្នកចង់រៀបការជាមួយខ្ញុំមកគេងជាមួយពួកយើងទិញមនុស្សម្នាក់នេះចេញទៅឲ្យឆ្ងាយអ្នកចង់រៀបការជាមួយខ្ញុំមែនទេមានស្រីជាច្រើនចង់ក្លាយជាអ្នកស្រីថេងតើអ្នកផ្អែកលើអ្វីពីព្រោះយើងធ្លាប់គេងជាមួយគ្នាផ្អែកលើសម្ដីរបស់ខ្ញុំនៅក្នុងសន្និសីទសារព័ត៌មានអ្នកពិតជាត្រូវបានគេលួចវាយប្រហារមែនទេតើអ្នកគិតថានេះគ្រាន់តែជារបួសខាងក្រៅលើកនេះគ្រាន់តែជារបួសខាងក្រៅចុះលើកក្រោយវិញមើលទៅតំណែងលោកស្រីថេនអ្នកពិតជាចង់បានវាឲ្យខាងតែបានមានតែឋានៈជាលោកស្រីខេនប៉ុណ្ណោះទើបអាចជួយម៉ាក់បានលោកចង់ប្រើប្រាស់ខ្ញុំមែនទេតើលោកស្មានថាខ្ញុំនៅតែត្រូវស្រឡាញ់លោកទៀតមែនទេធ្វើជាប្រពន្ធរបស់ខ្ញុំត្រូវតែស្រឡាញ់ខ្ញុំតើពួកឯងកំពុងធ្វើស្អីហ្នឹងអ្នកដែលខ្ញុំឲ្យឯងទៅទទួលគឺយីម៉ាក់ឈូហេតុអ្វីបានជាឯងនាំអាម្នាក់កូននេះមកវិញខ្ញុំមិនមានចំណាប់អារម្មណ៍លើយីម៉ាក់ឈូនោះទេឬមួយក៏លោកមានចំណាប់អារម្មណ៍លើអាម្នាក់កូននេះក៏មានបន្តិចបន្តួចដែរពួកឯងមកនេះដេញអាម្នាក់កូននេះចេញទៅឲ្យឆ្ងាយទៅអាក្រូសអុយចេញទៅអ៊ីខេដូពិតជាបានដាក់ថ្នាំខ្ញុំមែនភាពតាក់ទាញរបស់គាត់គឺជាថ្នាំពុលដែលគាត់បានដាក់ឲ្យខ្ញុំអ្នកដែលមិនស្រឡាញ់គាត់គឺគ្មានថ្នាំព្យាបាលឡើយអាសត្វតិរិឆានលោកធ្វើបែបនេះហាក់ដូចជាខ្លាំងដៃពេកហើយនៅមានអ្វីដែលខ្លាំងជាងនេះទៀតលោកអ៊ំមើលចុះម្ដាយគេចង់នាំយីខេដូចូលមកក្នុងគ្រួសារថេនហើយថ្ងៃស្អែកខ្ញុំនឹងឲ្យនាងក្លាយជាអ្នកស្រីវ័យក្មេងនៃត្រកូលថេនកាលពីមុនគឺល្អណាស់តែលើកនេះហាក់ដូចជាទន់ជ្រាយបន្តិចហើយកញ្ញាយីតាមាននរណានាំកញ្ញាចេញមកមែនទេកញ្ញាយីតាកញ្ញាជាប្អូនស្រីជីដូនមួយកញ្ញាយីតាកញ្ញាមកជាមួយធីនិងឆេវញ៉ៅនេះគឺជាការបរាជ័យមែនទេ
លោកប្រុសធានថាយីខេទាំងលួចដាក់ថ្នាំតើនេះជាការពិតឬយីខេទាំងពិតជាបានដាក់ថ្នាំឲ្យខ្ញុំមែនមុនស្នេហ៍របស់នាងគឺជាថ្នាំដែលនាងដាក់ឲ្យខ្ញុំស្រឡាញ់នាងខ្លាំងដល់ថ្នាក់មើលមិនជាហើយអត្រិឆានឯងសម្ដែងជ្រុលពេកហើយដឹងអូយបងប្រុសមិនមែនត្រូវយកទៅធ្វើស្បៃបារាំងទេអីទាំងនេះគឺយាយហ៊ួនលោកអ៊ំលោកធ្វើឲ្យគេឃ្លានមែនទេជ្វាកុំបារម្ភអីបងមិនប្រញាប់ទេកុំព្យាយាមរត់ទៀតអីគ្មានផ្លូវលុបចោលបានទេដាច់ខាតមិនឲ្យគេបានសម្រេចឡើយតើឯងនៅមានវិធីអ្វីទៀតស្អែកនេះខ្ញុំនឹងឲ្យឯងក្លាយជាប្អូនស្រីតូចត្រកូលឆែនប្រពន្ធរបស់ឯងខ្ញុំបានជ្រើសរើសឲ្យរួចរាល់ហើយបើលោកចូលចិត្តលោកការខ្លួនឯងទៅម៉ាក់ក៏បានចាក់ចេញច្រើនឆ្នាំមកហើយយីម៉ាក់ជាមានផ្ទៃពោះកូនរបស់ឯងហើយមិនក៏ឯងមិនព្រមរៀបការជាមួយនាងហាអាកែនីយកថេនមិននឹកស្មានថាពួកយើងក្លាយជាដន្លងនឹងគ្នាឡើយរួនកូនរបស់ពួកយើងបាន5សប្តាហ៍ហើយតើបងចង់ស្ទាបគេបន្តិចទេលូហែនកូនរបស់ខ្ញុំកូនរបស់ពួកយើងឡូហែនមិនមែនចង់ធ្វើជាអ្នកស៊ើបអង្កេតនេះសុទ្ធតែជាអ្នកប៉ះវាហាប៉ាមិនអនុញ្ញាតឲ្យកូនរៀបការជាមួយស្រីប៉ាមានអីនិយាយគ្នាស្រួលបួលទៅប៉ាកំពុងតែធ្វើឲ្យកូនប្រសាភ័យហើយប្រពន្ធរបស់កូនប៉ាបានជ្រើសរើសរួចរាល់ហើយបើប៉ាពេញចិត្តប៉ារៀបការខ្លួនឯងទៅម៉ាក់ក៏បានចែកឋានទៅច្រើនឆ្នាំហើយដល់ពេលប៉ាត្រូវរកម្នាក់សម្រាប់ខ្លួនឯងហើយម្នាក់នេះប៉ាស្រីរបស់កូនប៉ាមិនអាចប៉ះពាល់បានទេបើកូននៅចាត់ទុកប៉ាជាឪពុកកូនត្រូវដេញនាងចេញទៅផ្ញើសារវ៉ាត់ឆាតឲ្យយីមីវទៅមិនអាចទៅរួចទេយីមីកំពុងមានផ្ទៃពោះជាមួយកូនហើយមិនក៏កូនមិនព្រមរៀបការជាមួយនាងហាលោកប្រធានខេនមិននឹកស្មានថាពួកយើងចិត្តខ្លាយជាសាច់ញាតិនឹងគ្នាឡើយលូហែនកូនរបស់ពួកយើងមានអាយុ5សប្តាហ៍ហើយតើកូនចង់ជួយគេទេខ្ញុំមិនដែលប៉ះពាល់នាងទេម្នាក់នេះធ្វើឲ្យមិនព្រមទទួលស្គាល់ទៀតខ្ញុំធ្វើមិនធ្វើខ្ញុំដឹងខ្លួនឯងច្បាស់មិនបាច់និយាយច្រើនទេចាំកូនកើតមកសឹមធ្វើតេស្តដណាទៅកូនចង់ប្រកែកទៀតមែនទេលូហែនកូនរបស់ខ្ញុំកូនរបស់យើងលូហ៊ៀនអ្នកឈួតហើយមែនទេតើអ្នកណាឲ្យប្រកាសទៅជាកូនស្រីបង្កើតរបស់អ្នកទើបតែសម្លាប់កូនរបស់អ្នកអំបញ្ញមិញនេះចៅប្រុសច្បងនៃត្រកូលឈិនខ្ញុំមិនដែលប៉ះពាល់គេតតែសោះបើទោះជាមានកូនក៏មិនមែនជាកូនរបស់ខ្ញុំដែររាងកាយរបស់អ្នកគឺពិសេសខ្លាំងណាស់ខ្ញុំបានស្វែងរកយ៉ាងលំបាកមានតែយ៉ានប៊ូស៊ីទេទើបអាចបង្កើតកូនឲ្យលោកបានដូចជាម្ដាយរបស់អ្នកអញ្ចឹងសុទ្ធតែជាស្រីដែលមានចិត្តខ្មៅដូចពីពោះបើគ្មានការអនុញ្ញាតពីខ្ញុំមានអ្នកណាអាចនាំយកយាយឆៃទៅបានទេហាអ្នកឈួតហើយមែនទេតើអ្នកណាឲ្យប្រកាសទៅជាកូនស្រីបង្កើតរបស់អ្នកអាសត្វត្រឆាននោះទើបតែសម្លាប់កូនរបស់អ្នកចៅប្រុសច្បងនៃត្រកូលឈិនខ្ញុំមិនដែលប៉ះពាល់គេតតែសោះបើទោះជាមានកូនក៏មិនមែនជាកូនរបស់ខ្ញុំដែររូហ៊ៀនតើអ្នកគិតថាខ្ញុំនឹងយកភាពស្អាតស្អំរបស់ខ្លួនឯងមកលេងសាច់មែនទេតើអ្នកកំពុងលេងសាច់ឬក៏អត់អ្នកគួរតែប្រាប់ឲ្យច្បាស់ឈិនរូហ៊ៀនប្រាប់តាមត្រង់ទៅចុះរាងកាយរបស់អ្នកគឺពិសេសខ្លាំងណាស់ខ្ញុំបានខំស្វែងរកយ៉ាងលំបាកមានតែមនុស្សក្នុងស្បៃរាត្រីទេទើបអាចបង្កើតកូនឲ្យអ្នកបានប្រសិនបើមិនមែនមកពីមានតែទើបអាចបង្កើតកូនឲ្យខិនរួនបានខ្ញុំប្រហែលជាដុតវាចោលបាត់ទៅហើយវាមិនមែនបែបហ្នឹងទេគេគ្រាន់តែអញជាមនុស្សចង់មកបង្កបញ្ហាអ្វីត្រឡប់ទៅវិញឲ្យឆាប់ដេញមនុស្សនេះចេញទៅចង់រៀបការជាមួយកូនស្រីម្នាក់តែបែរជាមិនព្រមរៀបការចិត្តអាក្រក់ដូចពស់វែកដូចម្ដាយឯងបេះបិទ
បើគ្មានការអនុញ្ញាតពីខ្ញុំមាននរណាម្នាក់អាចនាំយីខេទាំងចេញទៅបាត់ហើយអ្វីបានជាប៉ាល្អជាមួយបងស្រីជីដូនមួយឯងជាងល្អជាមួយឯងទៅទៀតកូនប្រសាររបស់យើងគឺជាព្រះនាងតូចនៅមានអ្វីផ្សេងទៀតទេឲ្យវាទៅគេទៅនេះពិតជាស្អាតណាស់របស់ទាំងនេះសុទ្ធតែជារបស់ម្ដាយបងស្រីជីដូនមួយឯងតើពេលណាឯងទៅដឹងខ្លួនឆាប់ដឹងខ្លួនឡើងខេទាំងម្នាក់ឯងចិត្តទ្រាំលែងបានហើយមិនអីទេខ្ញុំសាំទៅហើយរឿងរ៉ាវបានកន្លងផុតអស់ហើយទៅថ្ងៃមុខខ្ញុំនឹងការពារអ្នកខ្ញុំអាចការពារខ្លួនឯងបានអ្នកគឺជាលោកស្រីយិនរបស់ខ្ញុំពិតណាស់គឺមានខ្ញុំការពារអ្នកអ្នកប្រុសខេនអ្នកច្បាស់ជាត្រូវមុនស្នេហ៍យីខេទាំងហើយខ្ញុំស្ម័គ្រចិត្តរួនយីខេទាំងសម្រាប់កូនរបស់ពួកយើងហើយខ្ញុំសូមអង្វរអ្នកជួយរកយុទ្ធធម៌ឲ្យខ្ញុំផងបានទេឯងឈួតមែនទេខ្ញុំមិនដែលប៉ះពាល់នាងទេថេនរួនបើអ្នកនិងអ្នកមីងខ្ញុំនឹងមិនមានទំនាក់ទំនងអ្វីជាមួយគាត់ឡើយឯងចង់ឲ្យម៉ាក់ខឹងស្លាប់មែនទេម៉ាក់សំបីតែកូនបង្កើតរបស់ម៉ាក់ក៏ម៉ាក់មិនជឿដែរតែបែរជាទៅជឿអ្នកក្រៅម៉ាក់ចង់ឲ្យខ្ញុំខឹងស្លាប់មែនរបាយការណ៍ដែលគ្មានមូលដ្ឋានច្បាស់លាស់ខ្ញុំនឹងមិនបណ្ដោយឲ្យវាកាត់ខ្ញុំនឹងឲ្យគេធ្វើតេស្តឡើងវិញអូសៀវអើកើតអ្វីហ្នឹងឃើញថាសៀវអើមិនស្រួលខ្លួនពួកយើងសុំទៅមុនហើយហេតុអ្វីបានជាប៉ារបស់ឯងល្អជាមួយបងស្រីជីដូនមួយឯងជាងល្អជាមួយឯងទៅទៀតសៀវអើរបស់ពួកយើងគឺជាព្រះនាងតូចម្នាក់នៅមានអ្វីផ្សេងទៀតទេឲ្យគាត់ទៅពិតជាស្អាតណាស់ទាំងនេះសុទ្ធតែជារបស់ម្ដាយបងស្រីជីដូនមួយឯងតើពេលណាទៅឯងដឹងខ្លួនឆាប់ដឹងខ្លួនឡើងខេទាំងម្នាក់ឯងចិត្តទ្រាំមិនបានទៀតហើយមិនអីទេខ្ញុំសាំទៅហើយរឿងគ្រប់យ៉ាងបានកន្លងផុតទៅហើយចាប់ពីពេលនេះទៅបងនឹងការពារខ្ញុំអាចការពារខ្លួនឯងបាននាងគឺជាលោកស្រីខេនរបស់ខ្ញុំប្រកាសណាស់គឺបងជាអ្នកកាប់អ្នកចង់អែបអបខ្ញុំមែនទេឈុងតែងាយស្រួលណាស់ចាំបងបង្រៀនហើយທາງហេតុអ្វីបានជាឯងមិនប្រយ័ត្នបែបនេះនៅមិនឆាប់ប្រមូលទុកទៀតចង់តាំងជាមួយខ្ញុំនៅខ្ចីណាស់អូយអ្នកចង់បញ្ចូលខ្ញុំមែនទេមានរឿងអ្វីហ្នឹងអាត្មម្នាក់នេះសំបីតែចាក់ទឹកក៏មិនរស់រវើកដែរគេតាំងពីតូចមកគឺដៃជើងឆ្កងបែបហ្នឹងហើយធ្វើអ្វីមិនសមភ្នែកគេទេប៉ុន្តែអ្នកកុំខឹងអីមិនមែននៅមានខ្ញុំទេអីឃើញទេនេះទើបជាកាយវិការរបស់កូនអ្នកមានថ្ងៃក្រោយត្រូវរៀនសូត្រពីអ្នកឲ្យបានច្រើនហើយឈុងតែងាយស្រួលណាស់មកចាំបងបង្រៀនឆៃថាំងហេតុអ្វីបានជាឯងមិនប្រយ័ត្នបែបនេះកាត់អីហ្នឹងមិនអីទេឆៃថាំងធ្វើឲ្យបែករបស់របរចាំខ្ញុំជាអ្នកប្រមូលនៅមិនឆាប់ប្រមូលទុកទៀតចង់តាំងជាមួយខ្ញុំនៅខ្ចីណាស់អូយមានរឿងអីខ្ញុំមិនបងស្រីគាត់ជួយខ្ញុំរើអំបែងក៏មុតជើងបាត់ទៅមិនមែនទេគឺគាត់ឯងនិយាយថាម៉េចអំបែងមិញឯងមិនបាននិយាយថាជារបស់ឯងទេអីសៀវស៊ីឆាប់ចេញមកក្រៅជាមួយបងដើម្បីរំរបួសបន្តិចទៅប្រញាប់ធ្វើរបាយការណ៍អាជីវកម្មមួយឲ្យខ្ញុំឲ្យបាទលោកម្ចាស់
តាមពិតទៅខ្ញុំធ្លាប់ឆ្លងកាត់រឿងស្លាប់រស់ច្រើនមកហើយឥឡូវនេះបែរជាមានស្រីម្នាក់មកពាក់ព័ន្ធហេចំណុចខ្សោយដ៏ធំបែបនេះពិតជាល្អណាស់និយាយមកតើនរណាជាអ្នកនៅពីក្រោយដែលចង់ធ្វើបាបខ្ញុំខេនរួនអញពួកអញលួចឆ្មក់វាប្រហារខ្ញុំដល់ផ្ទះហើយនៅមកថាខ្ញុំលេងល្បិចទៀតបើគុំតែបានអញម្លេះខ្ញុំប្រហែលជាត្រូវជាប់នៅទីនេះទៅហើយយប់នេះនឹងមានការឆ្មក់វីប្រហារតើនរណាចង់ឆ្មក់វីប្រហារខ្ញុំគ្រាន់តែចាំថាក្នុងជាតិមុនគាត់ត្រូវបានគេលួចវីប្រហារនៅយប់រងរបួសធ្ងន់ខ្ញុំក៏មិនដឹងថាខៀតតជាអ្នកណាដែរខ្ញុំនឹងទៅជាមួយអ្នកដល់ពេលនោះនឹងដឹងហើយជួយខ្ញុំផងតាមពិតទៅខ្ញុំក៏មិនខ្លាចស្លាប់ដែរឥឡូវនេះបែរជាមានស្រីម្នាក់មកពាក់ព័ន្ធចំណុចខ្សោយដ៏ធំបែបនេះពិតជាល្អណាស់មានរឿងអីមានមនុស្សតាមដានមែនទេអ្នកដែលមកនេះប្រកាសឯងចង់មានកូនម្នាក់ដើម្បីស្នងតំណែងមែនទេចុះឯងអាចមានកូនបានដែរឬនេះគឺជាកន្ត្រៃមាសដែលខ្ញុំទើបតែទទួលបានអាសាត់អណ្ដើកយ៉ាន់ម៉ាជូមិនអាចបង្កើតចៅឲ្យឯងបានទេពួកឯងហ៊ានភូតភោកកុហកបោកប្រាស់ខ្ញុំនឹងធ្វើឲ្យគ្រួសារត្រកូលយីរបស់ពួកឯងសង្ថ្លៃឲ្យសមមានរឿងអីមានអ្នកតាមដានយើងមិនលែងសោះម្នាក់នោះប្រហែលជាមិនអីទេដឹងម្រងមិញនឹងគ្រូសាខេនមានគំនុកប៉ុន្តែគាត់នឹងមិនខឹងរាវដាដតប៉ាម្រងមិញរៀបការម្ដងទៀតហើយរួអានតាឯងមិនអីទេមែនទេមនុស្សដូចម្រងមិញនេះពិតជាអាក្រក់ខ្លាំងណាស់សមុខហើយដែលការនោះគាត់ខ្សែធនហេតុអ្វីបានជាឯងមកក្រុមហ៊ុនលេងលះទៀតហើយគឺខ្ញុំឲ្យមីឈើមកនិយាយរឿងរៀបការមិនដែរឯងចង់រៀបការជាមួយនាងឯងរួអានឥឡូវនេះឯងកំពុងស្ថិតក្នុងគ្រោះថ្នាក់ខ្ញុំនឹងបង្កើតកូនឲ្យលោកម្នាក់ដើម្បីឲ្យគ្រួសារខេនមានការធានាមួយចំណែកមិនឯងកំពុងដាក់ទំនាយឲ្យខ្ញុំស្លាប់មែនទេខ្ញុំមិនមែនមានន័យបែបនោះទេអញចង់បង្កើតកូនដើម្បីបន្តមរតកគ្រួសារខេនមែនទេតើឯងអាចបង្កើតកូនបានដែរឬរួអានតើឯងកំពុងធ្វើស្អីហ្នឹងនេះគឺជាពានរង្វាន់វប្បធម៌កន្ត្រៃមាសដែលកូនទើបតែទទួលបានណាពុកមីឈើកាត់កូនមិនបានទេឯងមិនមែនបែបនេះទេមែនទេពួកឯងភូតភរបោកប្រាស់ខ្ញុំនឹងឲ្យគ្រួសារយីរបស់ពួកឯងសង្ថ្លៃចំពោះរឿងនេះអូលោកប្រធានខេននេះមកពីខ្ញុំវង្វេងមួយពេលទេបាទយកដល់ទំនាក់ទំនងច្រើនឆ្នាំរបស់យើងផងលោកជួយលើកលែងឲ្យគ្រួសារខាងស្រីរបស់ខ្ញុំផងធ្វើស្អីហ្នឹងឯងមិនបានត្រូវឆ្នាំទេអីគឺជាឯងទៀតហើយមីស្រីថោកទាបដែលមកបំផ្លាញបើមានពេលមកអង្គុយជិលស្ដីបែបគួរតែបារម្ភពីការរស់រានរបស់ខ្លួនឯងវិញទៅឈីនមីងពោស្អីគេរស់ហ៊ានខ្ញុំដឹងកំហុសមែនតែនហើយសូមអង្វរលើកលែងទោសឲ្យខ្ញុំផងបិទមាត់ទៅលោកឈីនខ្ញុំពិតជាវង្វេងមួយពេលមែនយកដល់មនោសញ្ចេតនាជាច្រើនឆ្នាំរបស់យើងផងលោកលើកលែងឲ្យគ្រួសារត្រកូលយីបទៅឆាប់លុតជង្គង់សុំទោសលោកឈីនភ្លាមសុំទោសពួកគេទៅអ្នកមីងជីនជីញីងឆាន
លោកប្រុសឈិនមិនអីទេទុកមុខឲ្យពួកគេចុះខ្ញុំទៅបន្ទប់វិញហើយក្តៅណាស់នាងត្រូវថ្នាំហើយគឺជានាងមែនទេប្រហែលជាខកបំណងហើយអាឡូអ្នកនាងថ្នាំខ្ញុំបានដាក់រួចរាល់ហើយគឺស្រីថោកទាបអញទៀតហើយដែលមកបំផ្លាញរឿងល្អបើមានពេលមកអង្គុយជិលស្ដីបែបនេះគួរតែបារម្ភពីបញ្ហាធំរបស់ខ្លួនឯងវិញទៅក្តៅណាស់តើមានរឿងអីកើតឡើងហ្នឹងមើលមកខ្ញុំប្រពន្ធសម្លាញ់អូនកាត់អីហ្នឹងអាអូយឯងសម្លាប់មនុស្សហើយអត់ទេមិនមែនខ្ញុំទេខ្ញុំអត់មានទេខ្ញុំអត់មានទេណាអាសត្វត្រឆាននំផេនខេកខ្ញុំពិតជាស្មានមិនខុសមែនឯងចង់ងាប់មែនទេគ្រប់យ៉ាងសុទ្ធតែជាការភូតកុហកនៅលើโลกនេះគ្មាននរណាម្នាក់ស្រឡាញ់ខ្ញុំទេមិនអីទេនៅមានខ្ញុំទៅស៊ើបប្រកមើលស្រីម្នាក់ដែលនៅក្បែរឈីនវិនហួរនោះរូហានមិនមែនឯងជាអ្នកសម្លាប់នាងទេអីកុំតាមរកគេទៀតអីមនុស្សស្រីប្រភេទនោះមានតែធ្វើឲ្យឯងឈឺចាប់ប៉ុណ្ណោះឯងឈួតទេអីនោះគឺជាមរងមីងណាទោះបីជាគេជាស្ត្រូវរបស់ឯងក៏ដោយតែយ៉ាងណាក៏ជាជីវិតមនុស្សម្នាក់ដែរខ្ញុំមិនអាចឃើញគេចិត្តស្លាប់ហើយមិនជួយនោះទេបើជួយគេហើយដល់ពេលគេដឹងខ្លួនមកធ្វើបាបខ្ញុំតើឲ្យខ្ញុំមានឯងការពារខ្ញុំហើយតើទៅស៊ើបប្រកមើលស្រីម្នាក់ដែលនៅក្បែរឈីនទៅហួរនោះមិនក៏មិនកើតចាំខ្ញុំបង្រៀនឯងខ្ញុំទៅទទួលទូរស័ព្ទមួយផ្លែតចាំខ្ញុំនៅទីនេះណា
មេស្រីថោកទាបនៅទីនេះតើនេះមិនក៏មានមនុស្សនៅទីនេះរួនមិនក៏ជាឯងយីសេរត់បាត់ហើយកុំតាមរកនាងទៀតអីមនុស្សស្រីប្រភេទនោះមានតែធ្វើឲ្យអញឈឺចាប់ឯងនិយាយពីអ្នកណាឃើញគេទេការជួយសត្រូវរបស់ឯងគឺស្មើនឹងការធ្វើបាបខ្លួនឯងមិនពាក់ព័ន្ធនឹងឯងទេអ្នកឯងឈួតហើយនោះគឺជាមរងមិញណាទោះបីជាគាត់ជាសត្រូវរបស់អ្នកក៏ដោយតែយ៉ាងណាក៏ជាជីវិតមនុស្សម្នាក់ដែរខ្ញុំមិនអាចឈរមើលគេស្លាប់ដោយមិនជួយបានទេបើជួយគាត់ហើយពេលគាត់ដឹងខ្លួនមកធ្វើបាបអ្នកតើត្រូវធ្វើខ្ញុំចង់ឲ្យអ្នកការពារខ្ញុំពូអ្នកដឹងខ្លួនហើយសំឡេងក៏ប្រែជាស្រទន់កុំអាលនិយាយអីលោកត្រូវការសម្រាកក្មេងស្រីតូចឯងបានជួយជីវិតខ្ញុំត្រូវតែតបស្នងនាងវិញវារឿងបន្តិចបន្តួចប៉ុណ្ណោះពូម្រងលោកគួរសំពេចហើយនេះជារបស់ឯងវ៉ាស្អាតណាស់បន្តោងនេះម៉ាក់ខ្ញុំឲ្យមកខ្ញុំអ្នកមិនអាចយកវាបានទេឥឡូវនេះវាជារបស់ខ្ញុំហើយនេះគឺជាម៉ាក់ខ្ញុំឲ្យមកពូម្រងតើលោកស្គាល់ម៉ាក់ខ្ញុំដែរឬកូនស្រីទីបំផុតពុករកកូនឃើញហើយលោកពុកខេនរួនហើយចាំខ្ញុំណែនាំឲ្យស្គាល់នេះគឺជាមរងខៃដែលខ្ញុំទើបតែនាំមកគ្រួសារយើងទាំងពីរឆ្លោះគ្នាខ្លាំងណាស់ពេលនេះគ្រួសារថេនមានទោសហើយជាការប្រសើរដែលគ្រួសារយើងទាំងពីរបញ្ចប់ចំនួនមករកសន្តិភាពវិញឲ្យតែអ្នកយល់ព្រមតាមគ្រប់យ៉ាងនោះត្រកូលមរងនឹងក្លាយជារបស់ត្រកូលថេននាពេលអនាគតគឺជាបង្អែកជីវិតដ៏ធំធេងបំផុតឈៀវបេញ៉ាំបាយអះមេងឈៀវយ៉នអ្នកនៅមានជីវិតមែនទេសំណាងហើយដែលពួកយើងបានជួបជុំគ្នាវិញនេះគឺជាកូនស្រីរបស់យើងឆៅខននាងមិនមែនជាកូនស្រីរបស់យើងទេអាមេងនេះទើបជាកូនស្រីពិតប្រាកដរបស់យើងខេទាំងតើមានរឿងអ្វីកើតឡើងហ្នឹងអ្នកជំងឺគឺដោយសារតែពុលថ្នាំឥឡូវនេះជាពុលត្រូវបានបញ្ចេញអស់ហើយអាការៈនឹងធូរស្រាលឡើងវិញតាមធម្មតារឿងរ៉ាវកន្លងមកកាលនោះខ្ញុំមិនគួរខឹងរឹងរូសចង់ឈ្នះចាញ់រឿងលទ្ធផលការងារនោះទេកាលនោះជាមួយខាងគ្រួសារសាច់ថ្លៃនៅតែធ្វើបែបនេះមានតែត្រូវចាក់ចេញពីអ្នកប៉ុណ្ណោះឯងរត់មិនរួចទេទៅស្លាប់ទៅឯងអាមនុស្សឥតខ្មាស់មិនស្គាល់អៀនព្រានតែមួយកំភ្លៀងនោះគឺឯងជំពាក់ខ្ញុំប៉ុណ្ណឹងវាមិនទាន់គ្រប់គ្រាន់ទេនេះគឺជាកូនស្រីរបស់យើងខេទាំងល្អណាស់បំពង់ក៏របស់អ្នកកាលពីក្មេងនាងអាចនិយាយបានក្រោយមកក៏ធ្លាក់ខ្លួនឈឺខ្លាំងមួយលើកឥឡូវនេះមិនអីទេគ្មានបញ្ហាទេខ្ញុំនឹងនាំគេទៅក្រៅប្រទេស
ទៅរកគ្រូពេទ្យដែលពូកែបំផុតក្នុងលោកព្យាបាលសម្លេងរបស់គេឲ្យជាទៅក្រៅប្រទេសខ្ញុំយល់ថាមិនចាំបាច់ទេតើដល់វេនអញមកបដិសេធមែនទេខេថេងសម្លេងអញហាក់ដូចជាខ្ញុំមិនបាច់ទៅក្រៅប្រទេសទេខេថេងឯងនិយាយបានហើយខ្ញុំបានរកគ្រូពេទ្យជាច្រើនមកព្យាបាលទើបតែមានសញ្ញាធូរស្រាប់លោកប៉ាកុំបារម្ភអីតើនរណាជាប៉ាលើកនេះមិនដល់វេនលោកប៉ាបដិសេធឡើយសូមស្វាគមន៍សូមពិសាសាច់អាំងតាមចិត្តបន្ទប់សាកសម្លៀកបំពាក់នៅខាងនោះខោអាវមួយនេះខូចហើយសាកតាមចិត្តចុះខោអាវនេះឯងជាអ្នកធ្វើឲ្យខូចអញត្រូវតែសោះមិនមែនខ្ញុំទេអាមនុស្សនិយាយត្រាក់ឥតអៀនខ្មាស់ឯងមិនខ្មាស់គេទេអីអាសត្វតិឆានពួកយើងនៅមានភ្ញៀវគិតយូរឯងឆាប់ចេញទៅមួយនេះហ៎មួយនេះមិនយកទេក្រៅពីនឹងវេចខ្ចប់ទាំងអស់មកខ្ញុំនឹងរៀបចំជូនភ្លាមតើលោកមានការអ្វីខោអាវអស់ហើយមែនទេបាទអស់ហើយខោអាវអស់ហើយប្រហែលជាមិនបាច់ប្រើរបស់នេះទៀតទេបើអញគិតថាប្រពន្ធខ្ញុំរំខានហើយអញ្ចឹងខ្ញុំនឹងបញ្ឈប់ឯងស្អែកមិនបាច់មកធ្វើការទៀតទេសុំទោសអ្នកប្រុសថេនខ្ញុំខុសហើយខេថេងតើឯងកើតអីហ្នឹងខេថេងតស៊ូឡើងខេថេងតើឯងមិនអីទេខ្ញុំវិលមកណាស់ចង់ក្អួតអាសត្វតិឆានភោជនីយដ្ឋានយើងប្រើតែគ្រឿងផ្សំដែលស្រស់បំផុតប៉ុណ្ណោះលោកស្រីមិនអាចពុលអាហារបានទេចុះហេតុអ្វីបានជាប្រពន្ធខ្ញុំមានអាការៈបែបនេះបើប្រពន្ធខ្ញុំមានបញ្ហាអ្វីតែបន្តិចខ្ញុំធានាថាហាងរបស់អ្នកនៅទូទាំងពិភពលោកនឹងត្រូវរលាយបាត់ខេថេងតើឯងយ៉ាងម៉េចហើយខេថេងតើឯងមិនអីទេមែនទេខ្ញុំមិនអីទេមិនអីស្អីទៅមើលចុះមុខស្លេកស្លាំងគ្មានឈាមបន្តិចសោះអាហារនៅហាងអ្នកធ្វើឲ្យកូនប្រសាខ្ញុំពោលរឿងនេះមិនចប់ត្រឹមនឹងទេអគ្គនាយកខេនពួកយើងពិតជាស្អាតស្អំណាស់អគ្គនាយកថេនខ្ញុំចាំថាក្រៅពីអាជីវកម្មភោជនីយដ្ឋានគ្រប់របស់អ្នកនៅមានអាជីវកម្មផ្សេងទៀតមែនទេបើអញ្ចឹងកុំតិចវាចោលទាំងអស់ត្រូវហើយកុំតិចវាចោលទាំងអស់ទៅប៉ូលីសចេញមកឲ្យខ្ញុំភ្លាមលោកគ្រូពេទ្យតើប្រពន្ធខ្ញុំយ៉ាងម៉េចហើយយូរដល់ថ្នាក់នេះហើយហេតុអ្វីបានជាទៅតែមកមន្ទីរពេទ្យឥឡូវលោកចង់មានន័យថាពួកយើងមកយឺតមែនទេបាទភរិយារបស់លោកមានផ្ទៃពោះបាន7 សប្តាហ៍ទើបតែមកមន្ទីរពេទ្យឥឡូវតើមនុស្សក្នុងផ្ទះលោកគិតអ្វីទៅមានផ្ទៃពោះមិនអាចទៅរួចទេខ្ញុំនឹងឆៃថាំងមិនអាចមានកូនបានទេខ្ញុំយល់ហើយការនោះឈាមដែលលោកពុកក្មេកប្រើគឺជាដណារបស់អ្នកល្អណាស់ត្រកូលឈាមរបស់ពួកយើងមានអ្នកបន្តវេនហើយហាខ្ញុំតែងតែលាក់ទុកមិនព្រមប្រាប់តើបងមិនបន្ទោសអូនទេក្មេងល្ងងចុះបងគិតយ៉ាងម៉េចដែរ